Cambodia implemented its first free election in 1993. 18 parties are on the ballot this year. However, the NEC has faced backlash for denying the major opposition Candlelight Party from participating this year, citing insufficient paperwork. The Prime Minister has called on the government to provide buses to those who need to return to their hometown to vote, leaving little excuse for any registered voter not to participate in this year's election. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. The Candlelight Party, founded in association with exiled opposition leader Sam Rainsy, is mired in controversy once more after 2 members were arrested this week in connection to reports of people inciting the public to invalidate their ballots by incorrectly marking them. Those arrested have confessed that they were following the orders of Sam Rainsy, despite repeated claims from the Candlelight Party that it is no longer associated with Rainsy. Yesterday, Candlelight Party executive Lee Ri and acting chairman of the Phnom Penh Candlelight Party, Bun Ket, went to court to face accusations that they tried to convince people to invalidate their votes on July 23rd, in protest of the National Election Committee's refusal to allow the Candlelight Party to run in this election. Following the arrests, the Candlelight Party issued a letter stating that the arrests were only done to threaten the party's activities. The letter said, quote, "The Candlelight Party calls on the authorities to release Lee Ri and Bun Ket so that they can reunite with their families and continue their political activities with the Candlelight Party," end quote. Bun Ket issued a video confession that same day, which was made public on Prime Minister Hun Sen's Telegram channel. In the video, he says his actions were meant to incite people to destroy their ballots on the instructions of Sam Rainsy. បញ្ជាពីទឹកដិតសំរងស៊ីឲ្យខ្ញុំសបផ្សាយដល់ប្រជាពលរដ្ឋឲ្យចូលរួមបោះឆ្នោតសម្រាប់នៅថ្ងៃទី23ខែកក្កដាឆ្នាំ2023នេះឲ្យគូសស្លឹកឆ្នោតខ្វែងចោលដែលផ្ទុយពីឆន្ទៈរបស់ប្រជាពលរដ្ឋអាស្រ័យដោយបានរៀបរាប់នៅខាงលើនេះសូមសម្ដេចអត់អោនទោសដល់រូបខ្ញុំបាទដែលបាន The PM commented on his telegram that despite the Candlelight Party's insistence that it respects state procedures, its members are committing crimes in the name of Sam Rainsy. He asked, quote, "Is the Candlelight Party going to take responsibility for this?" End quote. The newly amended election law that went into effect a few weeks ago stipulates that those who incite voters or destroy or damage their ballots will be fined 5 to 20 million real, or about $1,200 to $4,800, by the National Election Committee before any criminal charges are considered. The law also states that political parties that commit the same offense may be disqualified from participating in the election for at least 5 years. NEC spokesman Heng Putia told EAC News that so far the NEC has received 11 complaints regarding incitement to destroy ballots. He added that the process of resolving complaints is currently underway at the provincial and capital NEC committees. He noted that if found guilty, the crime carries a fine of 5 to 20 million real, according to the law, and that this does not include any penalties of other crimes which may have been committed. When asked about the strength of the case against the arrested Candlelight Party members, he confirmed that it is not yet possible to determine the outcome, as it's pending further investigation. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. Cambodia's 3 international airports received a total of 2.48 million passengers in the first half of 2023, a 270% increase when compared to the same time last year. The numbers are consistent with Cambodia's overall increase in tourism revenue, reported from popular sites like the Angkor Temple Complex and Preah Vihear Temple. EAC News reporter Anthony Ellis has more. According to a report of the State Secretariat of Civil Aviation, passengers flew in nearly 25,000 flights from January to June. Cambodia recorded around 2.57 million international visitors in the first 6 months of this year, a sharp increase of just over 500,000 who visited during the same period last year, the Tourism Ministry reported last week. In March, EAC News spoke to the Secretary of State of Civil Aviation, Sin Vuta, said that the largest number of flights was between Cambodia and Thailand, totaling 890 flights. Flights to and from China come in second, with 410 flights in the first 3 months of 2023.
Top Secretary of State and spokesperson of the Ministry of Tourism said that the government's efforts to regenerate tourism numbers is responsible for the increase, especially by the re-establishing flight routes and opening new ones. The reconnection of air flights and the increase of routes, particularly direct flights to Cambodia, have made it easier for passengers to travel to Cambodia, he stressed. While passengers' numbers are up, air freight numbers have decreased by 17% when compared to the first 6 months of 2022. The three airports handle some 24,000 tonnage of air freight between January and June. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. The General Secretariat of the Council for the Action of Persons with Disabilities organized a national information technology competition for young people with disabilities on Saturday. The Council will select 4 winners to compete in the Global IT Challenge, or GITC, held in the United Arab Emirates and online from October 24th through 29th. EAC News reporter Anthony Ellis has more. The IT exam was open to young people with disabilities from Lavala Primary School. The National Institute of Special Education, Paul Ansare Defant, exceeded online Cambodia and community youth who were able to take the test in person and online. Candidates who passed the exam on Saturday will go to the complete in the semi-finals of the international competition on July 25th to the 26th. The 4 top scorers will be chosen to represent Cambodia in person at the competition in Abu Dhabi, while those who lower scores will be able to participate online competition. The GITC for youth with disabilities is meant to strengthen the ICT capacity of the young people with disabilities, lay the foundation for social progress, and raise awareness for digital accessibility for young people with disabilities. By 2024, it will be developed into more sustainable competition, strengthening the credibility of the internationally renowned competition and in the independence of the participating countries. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. Prime Minister Hun Sen made an effort to clarify his message, linking the setbacks of Thai politician Pita Limjaroenrat to the failure of his own political opponents. His tweet from last night appears to have caused a stir among some Thai nationals, but the Prime Minister insists he is ready to respect their choice and work with whichever leader they choose. In a Twitter post this morning, the Prime Minister said that he has no intent of interfering in Thailand's internal affairs, but that Cambodian groups who use Pita's name for political gain saw their wishes dissolve like, quote, salt in water when the Thai MP did not receive enough parliamentary votes to become Prime Minister yesterday. Pita is the leader of the progressive Move Forward Party that won the most votes in Thailand's general election on May 14th. Yesterday, he failed to win enough votes in the parliamentary confirmation. However, he says he will not surrender, and his party is already strategizing for the next vote, which is expected to be held next week. In a since-deleted tweet from July 13th, Prime Minister Hun Sen, the unnamed Cambodian, quote, extremist groups, were using Pita's political gains as their own. He claimed to have heard in a foreign radio broadcast that his political opponents had plans to enter Cambodia through Thailand once Pita assumed his role as prime minister. The post received a lot of attention from Thai nationals, to which the PM responded, quote, Thai people commented in Thai language, which I could not understand, end quote. He emphasized that he respects the decisions of the Thai people and will work with whichever leader they appoint. However, he warned his opponents not to use political careers of others to further their agenda, which, quote, destroys their own nation, end quote. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. Prime Minister Hun Sen announced the establishment of an interministerial commission meant to accelerate the construction of an expressway from Phnom Penh to Siem Reap. Once completed, the expressway will be the third in Cambodia after the Phnom Penh-Sihanoukville Expressway, which opened in late 2022, and the Phnom Penh-Bavet Expressway, which is expected to be opened by 2027. EAC News reporter Anthony Ellis has the details. The Prime Minister issued a statement on Tuesday detailing the functions of an interministerial commission to manage investments in build, operate, transfer incentives for the proposed Phnom Penh to Siem Reap Expressway under the supervision of China Road Bridge Corporation. The Commission will be responsible for reviewing and advising on procedures, legal framework, and investment visions for the infrastructure project. With a dedicated group on the case,
the government hopes to accelerate the development of the expressway. The commission is to be chaired by the Minister of Public Works and Transport, Sun Chantol. He said that Cambodia's third expressway is estimated to cost $2.5 billion, with each kilometre of the road totalling $10 million. The ministry expects to begin construction on the 250-kilometre expressway in 2024. The construction will involve two stages, first from Phnom Penh to Siem Reap and then from Siem Reap to Poi Phet onto Thai border. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. Cambodia is sending over 150 athletes to train in China for the upcoming Asian Games that start in September. Cambodian athletics in all sports have received a big boost following their excellent performances at this year's SEA Games. EAC News reporter Anthony Ellis has more. According to Secretary General of the National Olympic Committee, Vut Chamran, the NEWS-WACH, with it sending 150 to 160 Cambodian delegates, coaches and athletes to participate in the 19th Asian Games from September 23rd to the 8th of October. The NOC is joining with the Ministry of Education, Youth and Sports and the National Sports Training Centre to intensify training for Cambodian athletes following the success of this year's SEA Games, which was hosted by Cambodia. Cambodia attended the Games in 2018, hosted by Indonesia, during which the Cambodian athletes brought home 2 gold and 1 silver medal. The women's national hockey team will be making its debut this year after scoring their first international victory over Singapore last year. In this year's SEA Games, they brought home a bronze medal for Cambodia. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. Revenue reports continue to come in from the royal government for the first half of 2023. The General Department of Taxation, or GDT, reported this week that they have already collected more than half the domestic tax revenue needed to reach its annual goal. EAC News reporter Anthony Ellis has the story. According to the GDT, 58% of yearly plan was generated in tax revenue, totaling nearly $2.1 billion. The press release on July 13th reported in June alone, $245 million was generated through domestic taxes, $39 million of which come from e-commerce transactions. According to the GDT Director General Kong Vinh Bol, the numbers are on track for the department to meet this year's annual goal stated in the Law and Financial Management 2023, which aims to bring in nearly $3.6 billion in tax revenue this year. Cambodia has 2 tax collection bodies. The GDT focuses on interior taxes such as income tax, salary tax, value-added tax, and property tax. The General Department of Customs of Exercise, which collects taxes on goods entering and leaving the country. The GDCE saw a 5% decline in the first quarter revenue this year at just over $564 million back in April, most of which come from imported taxes on vehicles and machinery. Anthony Ellis, EAC News. Tao lục nẹ chit rib api pipi miền tế, hai pi bạ rô krom hôn thọt video sai tol đại miền kun được phiệp miền tế. Ở công vol, Ratika chỉ krom hôn tụt tu skol lục đạp on tra chiết. Lỡ se va cam thọt sai tol krom Campuchi, tổng rật 4K đồng bông bằng ở nửa Campuchi. Ratika pra pra upakor tụm nớp mà là bay thì lia kun được phiệp. ការផលិតតាមបច្ចេកវិទ្យាទាន់សម័យ Ratika នឹងជួយធ្វើឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអស្ចារ្យ លោកអ្នកនឹងបានឃើញរាល់សកម្មភាពក្នុងពិធីទៅលើកញ្ចក់ទូរទស្សន៍ទំហំធំកម្រិត 4K និងការបញ្ចាំងលើផ្ទាំងក្រណាត់សព្រមទាំង LED ដែលមានរូបភាពច្បាស់ត្រជាក់ភ្នែក សូមអញ្ជើញកក់ពីឥឡូវនេះតាមរយៈលេខទូរស័ព្ទ 012 823 848 017 839 និង 016 823 848 Ratika ទំនុកចិត្តការទទួលខុសត្រូវនិងគុណភាពខ្ពស់ Ratika Entertainment ក្រុមតន្ត្រីអាជីពកំសាន្តបែបស្រាលពីរោះមិនថ្លង់ភ្ញៀវរំភើបចិត្តពិធីរត់តែអស្ចារ្យ Relax
រាធិការ Entertainment ញ៉ាំងឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអាថឹកអាថមរាធិការ Entertainment ក្រុមតន្ត្រីដ៏ល្អសម្រាប់ក្រុមគ្រួសារលោកអ្នកសូមអញ្ជើញកក់ពីឥឡូវនេះសម្រាប់កម្មវិធីលោកអ្នកតាមរយៈលេខទូរស័ព្ទ017 838 889 012 823 848 និង 016 823 848 EAC News' audience is growing. Our YouTube channel has over 150,000 verified subscribers. To mark the milestone, we've received the Silver Creator Award from YouTube. It's given to channels with over 100,000 subscribers. YouTube CEO Susan Wojcicki says the award celebrates EAC News' hard work and incredible achievement. She says we brought a unique voice and style to the world, but have also created valuable connections and built a community along the way. The next milestone we're going for is 1 million subscribers, and we'd really like that Gold Creator Award. So if you're not already a subscriber, head to YouTube and search for EAC News. Subscribers get alerts when the daily roundup is premiering and live events are streaming. Get all the latest breaking news and updates from Cambodia in English. The EAC News channel on YouTube. Cambodia Made Clear. If it's happening and you need to know about it, you'll get it all right here. EAC News brings you updates and breaking news in English across all of our platforms and channels. The EAC News app, YouTube, Facebook, Telegram, Twitter, and our website www.eacnews.asia. EAC News' passionate team of reporters, writers, cameramen, and video editors are hard at work around the clock, bringing you world-class reports on everything from local and regional news to the latest international stories and the most dramatic footage from around the world. It takes meetings, research, phone calls, and emails. And that's before we even get out of the newsroom and onto the set. I'm Anthony Ellis, a news reporter for EAC News. Thanks for watching. Cambodian tourist to China. I'm Kristen Winters. I'm a news reporter with EAC News. Thank you for watching. I'm Darshana Gauchan, EAC News reporter. Thanks for watching us. I'm Dekha Nim, Sales and Marketing Manager at EAC News. Thank you for joining us. I am Hon Reward, EAC News Channel Manager. Thank you for watching us. EAC News, English language news show, Cambodia's most comprehensive. The Daily Roundup on the EAC News channel, shooting interviews into the field. And those pieces to camera. Join us and subscribe. We wouldn't want you to miss a thing. The Daily Roundup on the EAC News channel. EAC News, Cambodia Made Clear.
You're watching EAC News. Thanks for joining us. ជ័យយោគណៈបកប្រជាជនកម្ពុជាដ៏រុងរឿងគណៈបកប្រជាជនកម្ពុជាការពារនិងលើកស្ទួយផលប្រយោជន៍របស់ប្រជាជន 1. ថែរក្សាការពារសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមដើម្បីធានាភាពសុខសាន្តរបស់ប្រជាជននិងការអភិវឌ្ឍប្រទេសជាតិ 2. ផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋប្រកបដោយតម្លាភាពងាយស្រួលនិងជឿទុកចិត្តបន្តអនុវត្តការមិនយកកម្រៃសេវាលើការចុះបញ្ជីកំណើតបញ្ជីអាពាហ៍ពិពាហ៍បញ្ជីមរណភាពការផ្ដល់សៀវភៅស្នាក់នៅសៀវភៅគ្រួសារនិងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ 3. បន្តមិនយកពន្ធលើដីកសិកម្មជាលក្ខណៈគ្រួសារជួយកសិករក្នុងការពង្រីកផលិតកម្មនិងការរកទីផ្សារលក់កសិផលដោយថ្លៃសមរម្យបែងចែកដីនិងផ្ដល់កម្មសិទ្ធិដីជូនគ្រួសារក្រីក្រគ្មានដីដែលបានអនុវត្តតាមលក្ខខណ្ឌសម្បទានដីសង្គមគិច្ចទប់ស្កាត់ការទន្ទ្រានកាន់កាប់ដីគ្រប់ប្រភេទរបស់រដ្ឋដោយខុសច្បាប់និងបន្តធ្វើប្រទានកម្មដីជូនប្រជាជនរស់នៅនិងអាស្រ័យផលលើទីតាំងដីរដ្ឋតាមគោលការណ៍ដែលរដ្ឋបានកំណត់ 4. បន្តអនុវត្តគោលការណ៍លុបការបង់ភាសីនិងការបង់ថ្លៃផ្សេងទៀតចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមកញ្ច្រែងកញ្ជើល្អីនៅតាមទីផ្សារនានានៅទូទាំងប្រទេសអាជីវករលក់ដូរតាមផ្សាររដ្ឋនិងទីតាំងផ្សាររដ្ឋមានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតូបរៀនស្តង់លក់ដូរនិងមានសិទ្ធិផ្ទេរសិទ្ធិទាំងនេះឲ្យកូនចៅឬអ្នកដទៃបានបន្តកាត់បន្ថយចំណាយសម្រាប់ការរស់នៅរបស់ប្រជាពលរដ្ឋតាមរយៈយន្តការនៃការរក្សាស្ថិរភាពថ្លៃម្ហូបអាហារនិងកាត់បន្ថយថ្លៃទឹកនិងថ្លៃអគ្គិសនីសម្រាប់ប្រជាជនទូទៅ 5. លើកកម្ពស់ការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពបន្តអភិវឌ្ឍគ្រប់ឃុំសង្កាត់ឲ្យមានផ្លូវគមនាគមន៍កាន់តែល្អតាមរយៈការជួសជុលថែទាំផ្លូវជាប្រចាំការស្ថាបនាផ្លូវថ្មីថែមទៀតនិងការលើកកម្ពស់ផ្លូវពីផ្លូវដីទៅជាផ្លូវក្រាលកៅស៊ូឬផ្លូវបេតុងមានអគ្គិសនីនិងទឹកស្អាតប្រើប្រាស់គ្រប់គ្រាន់មានប្រព័ន្ធធារាសាស្ត្រកាន់តែប្រសើរឡើងនិងមានសេវាទូរគមនាគមន៍ប្រកបដោយគុណភាព 6. បន្តដំឡើងប្រាក់បៀវត្សជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទបន្តកែសម្រួលនិងដំឡើងប្រាក់សោធននិវត្តន៍របស់អតីតមន្ត្រីរាជការនិងអតីតយុទ្ធជនបន្តដំឡើងប្រាក់ឈ្នួលអបបរមារបស់កម្មករនយោជិតព្រមទាំងរក្សាអត្ថប្រយោជន៍ផ្សេងសម្រាប់កម្មករនយោជិតបន្តអនុវត្តគោលការណ៍មិនយកពន្ធលើប្រាក់បៀវត្សអបបរមារបស់មន្ត្រីរាជការគ្រប់ប្រភេទនិងប្រាក់ឈ្នួលអបបរមារបស់កម្មករនយោជិតលើកកម្ពស់ការការពារសិទ្ធិនិងផលប្រយោជន៍កម្មករទាំងក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធបន្តអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធនឹងជំងឺ Covid-19 និងបន្តអនុវត្តកម្មវិធីឧបត្ថម្ភស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំនៃគ្រួសារក្រីក្រនិងកម្មវិធីឧបត្ថម្ភកម្មការិនីមានផ្ទៃពោះនិងកូនអាយុក្រោម2ឆ្នាំ 7. លើកកម្ពស់ការផ្ដល់សេវាថែទាំសុខភាពប្រកបដោយគុណភាពសុវត្ថិភាពប្រសិទ្ធភាពនិងសមត្ថភាពជូនប្រជាជនបន្តផ្ដល់សេវាថែទាំសុខភាពបឋមនៅមណ្ឌលសុខភាពនិងសេវាបង្ការធ្វើរោគវិនិច្ឆ័យព្យាបាលថែទាំនិងស្ដារនីតិសម្បទានៅតាមមន្ទីរពេទ្យរដ្ឋទូទាំងប្រទេសដោយមិនបង់ថ្លៃជូនប្រជាជនក្រីក្រនិងងាយរងគ្រោះតាមរយៈកម្មវិធីមូលនិធិសមត្ថភាពសុខាភិបាលពង្រីកសាលាបឋមសិក្សាដល់គ្រប់ភូមិពង្រីកអនុវិទ្យាល័យដល់គ្រប់ឃុំនិងបង្កើនវិទ្យាល័យនៅតាមស្រុកយុវជនទទួលបានឱកាសក្នុងការរៀនសូត្របណ្ដុះបណ្ដាលវិជ្ជាជីវៈនិងមានការងារធ្វើ 8.
ពង្រឹងការគ្រប់គ្រងជនបរទេសអន្តោប្រវេសន៍តាមច្បាប់ជាធរមានលើកកម្ពស់ការងារបង្ការទប់ស្កាត់និងបង្ក្រាបការលួចជ្រៀតចូលការស្នាក់នៅនិងការធ្វើសកម្មភាពខុសច្បាប់របស់ជនបរទេសដែលបានចូលមកកម្ពុជាសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាញ់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណៈបក្សប្រជាជនកម្ពុជាដល់រុងរឿងគណៈបក្សប្រជាជនកម្ពុជាអនុវត្តកម្មវិធីគោលនយោបាយជាអាទិភាពកម្មវិធីទី1ការផ្ដល់ការថែទាំសុខភាពឆ្ពោះទៅកម្មវិធីគ្របដណ្ដប់សុខភាពជាសកលដោយចាប់ផ្ដើមពី 1. ការផ្ដល់សេវាថែទាំសុខភាពជូនគ្រួសារងាយរងហានិភ័យប្រមាណជាង 45,000 គ្រួសារស្មើនឹងសមាជិកសរុបជាង 1.5 លាននាក់តាមរយៈការប្រើប្រាស់មូលនិធិសមត្ថភាពសុខាភិបាលនិង 2. ការពង្រីករបបថែទាំសុខភាពរបស់បសសទាំងសម្រាប់កម្មករនយោជិតនិងសម្រាប់មន្ត្រីសាធារណៈដែលគ្របដណ្ដប់បន្ថែមដល់សមាជិកគ្រួសារនិងអ្នកក្នុងបន្ទុករបស់ពួកគាត់ប្រមាណជាង 3 លាននាក់តាមគោលការណ៍ស្ម័គ្រចិត្តជាសរុបគម្រោងទាំងពីរនេះនឹងធ្វើឲ្យប្រជាជនប្រមាណ 7 លាន 4 សែននាក់មានលទ្ធភាពទទួលបាននូវរបបសន្តិសុខសង្គមផ្នែកសេវាថែទាំសុខភាពកម្មវិធីទី2ការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសជូនដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅទូទាំងប្រទេសដែលមានចំនួនប្រមាណជាង 1.5 លាននាក់នៅតាមបណ្ដាគ្រឹះស្ថានបណ្ដុះបណ្ដាលវិជ្ជាជីវៈនានារបស់រដ្ឋក្នុងកម្រិតសញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈកម្រិត1ដោយមិនបង់ថ្លៃសិក្សានិងទទួលបាននូវប្រាក់ឧបត្ថម្ភប្រចាំខែកម្មវិធីទី3ការធ្វើស្ថាបនូបនីយកម្មកម្មវិធីជាតិជំនួយសង្គមសម្រាប់គ្រួសារក្រីក្រក្រុមជនងាយរងគ្រោះនៅក្នុងគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅក្នុងគ្រាមានវិបត្តិសេដ្ឋកិច្ចនិងគ្រាមានគ្រោះអាសន្នដើម្បីជួយទ្រទ្រង់និងផ្ដល់ការគាំពារទាន់ពេលនិងក្នុងលក្ខណៈជាប្រព័ន្ធជូនប្រជាពលរដ្ឋជាពិសេសគ្រួសារក្រីក្រនិងងាយរងគ្រោះនិងគ្រួសារងាយរងហានិភ័យទៅតាមស្ថានភាពជាក់ស្ដែងនៃវិបត្តិឬគ្រោះអាសន្ននៅតាមគ្រប់ទីតាំងភូមិសាស្ត្រទូទាំងប្រទេសដែលនឹងគ្របដណ្ដប់លើប្រជាជនសរុបប្រមាណ 4 លាន 3 សែននាក់កម្មវិធីទី4ការដាក់ចេញនិងការជំរុញអនុវត្តយុទ្ធសាស្ត្រអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យមានលទ្ធភាពចូលរួមទៅក្នុងសេដ្ឋកិច្ចក្នុងប្រព័ន្ធនិងអាចទទួលបានផលប្រយោជន៍ពីប្រព័ន្ធគាំពារសង្គមផ្លូវការតាមរយៈ 1. ការផ្ដល់នូវការគាំពារនិងការបង្កើតនូវបរិយាកាសអំណោយផលសម្រាប់ការធ្វើធុរកិច្ចនិងពាណិជ្ជកម្មព្រមជាមួយនឹងការផ្ដល់នូវការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសនិងវិជ្ជាជីវៈដល់ក្រុមហ៊ុនសហគ្រាសធុនមីក្រូតូចនិងមធ្យមនិង 2. ការផ្ដល់ការគាំពារសង្គមដល់បុគ្គលស្វ័យនិយោជន៍នៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធដោយផ្ដោតការយកចិត្តទុកដាក់ជាបឋមលើការផ្ដល់សេវាថែទាំសុខភាពនៅក្រោមមូលនិធិសមត្ថភាពសុខាភិបាលកម្មវិធីទី5ការដាក់ចេញនូវយន្តការសម្របសម្រួលនិងកម្មវិធីហិរញ្ញប្បទានសម្ដៅលើកស្ទួយផលិតកម្មរកទីផ្សារនិងរក្សាលំនឹងថ្លៃកសិផលសំខាន់ៗក្នុងកម្រិតសមរម្យតាមរយៈការដាក់ចេញនូវកញ្ចប់ថវិកាជាក់លាក់ដោយចាប់ផ្ដើមពីចំនួន$100 លានអាមេរិកនិងអាចវិភាគថវិកាបន្ថែមប្រសិនបើមានតម្រូវការចាំបាច់ដើម្បីធ្វើអន្តរាគមន៍ឲ្យបានទាន់ពេលក្នុងការទិញកសិផលពីប្រជាកសិករជាមួយនឹងគោលដៅរក្សាស្ថិរភាពថ្លៃនៅរាល់រដូវប្រមូលផលជាពិសេសលើផលិតផលកសិកម្មមួយចំនួនជាអាចស្រូវស្វាយកែវរមៀតមានបៃលិនស្វាយចន្ទីដំឡូងពោតនិងផលិតផលផ្សេងទៀតតាមការចាំបាច់កម្មវិធីទី6ការរៀបចំចាត់បញ្ជូនមន្ត្រីបច្ចេកទេសផ្ដល់សេវាកសិកម្មឲ្យបានគ្រប់ឃុំទាំងអស់
នៅទីជនបទទូទាំងប្រទេសដើម្បីជំរុញការលើកកម្ពស់ផលិតភាពកសិកម្មនិងជួយដល់គ្រួសារកសិករក្នុងការលើកស្ទួយផលិតផលកសិកម្មរបស់ខ្លួនសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាត់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណបក្សប្រជាជនកម្ពុជាដ៏រុងរឿងអភិរក្សនិងការអភិវឌ្ឍវប្បធម៌និងសាសនា 1. ការអភិរក្សនិងការអភិវឌ្ឍវប្បធម៌ថែរក្សាការពារអភិរក្សបេតិកភណ្ឌវប្បធម៌ជាតិឲ្យធានាបានសុវត្ថិភាពសុខដុមភាពនិងវឌ្ឍនភាពប្រកបដោយនិរន្តរភាពស្របតាមទិសស្លោកកម្ពុជាព្រះរាជាណាចក្រនៃវប្បធម៌បន្តស្នើសុំបញ្ចូលបេតិកភណ្ឌវប្បធម៌និងប្រវត្តិសាស្ត្រកម្ពុជាទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិស្មារតីចងចាំពិភពលោកនិងបណ្ដាញទីក្រុងដែលមានភាពច្នៃប្រឌិតរបស់អង្គការ UNESCO ធ្វើបច្ចុប្បន្នភាពបញ្ជីសារពើភណ្ឌបេតិកភណ្ឌវប្បធម៌ជាតិទប់ស្កាត់ថែទាំនិងជួសជុលសម្បត្តិបេតិកភណ្ឌវប្បធម៌ជាតិដែលប្រឈមនឹងគ្រោះថ្នាក់ឬឈានទៅរកការបាត់បង់ពង្រឹងយន្តការទាមទារយកត្រឡប់មកវិញនៅវត្ថុបុរាណខ្មែរដែលត្រូវបានលួចនិងកាន់កាប់ខុសច្បាប់ទាំងក្នុងនិងក្រៅប្រទេសព្រមទាំងលើកកម្ពស់ការយល់ដឹងនិងការចូលរួមពីសាធារណជនក្នុងការថែរក្សាការពារបេតិកភណ្ឌវប្បធម៌ជាតិទាំងរូបិយនិងអរូបិយលើកស្ទួយតម្លៃវប្បធម៌ជាតិដោយបន្តលើកកម្ពស់ការយល់ដឹងការយកចិត្តទុកដាក់និងការចូលរួមរបស់មហាជនបន្តពង្រឹងនិងពង្រីកវិសាលភាពនៃការផ្សព្វផ្សាយវប្បធម៌ជាតិឲ្យកាន់តែទូលំទូលាយតាមរយៈការសម្ដែងការរៀបចំមហោស្រពនិងការតាំងពិព័រណ៍ពង្រឹងនិងពង្រីកតួនាទីរបស់សារមន្ទីរក៏ដូចជាទីតាំងវប្បធម៌ផ្សេងៗបង្កើនការជួយទ្រទ្រង់ដល់សិល្បករផលិតករអង្គការសមាគមនិងសហគ្រិនដែលប្រកបអាជីពក្នុងវិស័យវប្បធម៌ជំរុញការពង្រីកទីផ្សារផលិតផលវប្បធម៌និងទីផ្សារការងារក្នុងវិស័យវប្បធម៌និងសិល្បៈលើកទឹកចិត្តនិងជំរុញការច្នៃប្រឌិតបង្កើតស្នាដៃថ្មីនិងជំរុញការផ្សព្វផ្សាយផលិតផលវប្បធម៌កម្ពុជា 2. ការអភិរក្សនិងការអភិវឌ្ឍវិស័យសាសនាគោរពសេរីភាពខាងជំនឿនិងការប្រណិប័តខាងផ្លូវសាសនាលើកស្ទួយព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋនិងគាំទ្រការគោរពប្រតិបត្តិសាសនាផ្សេងៗទៀតនៅក្នុងព្រះរាជាណាចក្រកម្ពុជាពង្រឹងសុខដុមនីយកម្មរវាងគ្រប់សាសនាជាតិសាសន៍នៅក្នុងព្រះរាជាណាចក្រកម្ពុជាបន្តពង្រឹងពង្រីកការអប់រំពុទ្ធិកសិក្សាពីកម្រិតបឋមសិក្សាដល់ឧត្តមសិក្សានិងក្រោយឧត្តមសិក្សាថែរក្សាមរតកប្រពៃណីនិងទំនៀមទម្លាប់ក្នុងវិស័យពុទ្ធចក្របណ្ដុះបណ្ដាលធនធានមនុស្សក្នុងវិស័យសាសនាបណ្ដុះបណ្ដាលធនធានព្រះសង្ឃប្រកបដោយចំណេះដឹងជំនាញនិងគុណធម៌ប្រកាន់ក្រឹតវិន័យបានខ្ជាប់ខ្ជួនតាមពុទ្ធបញ្ញត្តិនិងពុទ្ធានុញ្ញាតការកសាងសមត្ថភាពនិងការអភិវឌ្ឍធនធានមនុស្ស 1. ការអភិវឌ្ឍវិស័យអប់រំវិទ្យាសាស្ត្របច្ចេកទេសនិងបណ្ដុះបណ្ដាលមុខជំនាញវិជ្ជាជីវៈបន្តជំរុញការអភិវឌ្ឍធនធានមនុស្សលើគ្រប់វិស័យប្រកបដោយគុណភាពបង្កើនគុណភាពអប់រំនិងការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដើម្បីឆ្លើយតបទៅនឹងទីផ្សារការងារបន្តអនុវត្តគោលនយោបាយជាតិស្ដីពីការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដោយផ្ដោតជាពិសេសលើការអភិវឌ្ឍកម្លាំងពលកម្មប្រកបដោយចំណេះដឹងនិងជំនាញបន្តពង្រឹងគុណភាពអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដោយជំរុញការអនុវត្តកម្មវិធីបណ្ដុះបណ្ដាលផ្អែកលើសមត្ថភាពនិងវិធីសាស្ត្របង្រៀនតាមបរិបទបដិវត្តន៍ឧស្សាហកម្មទី4
បន្តការកែតម្រង់វិស័យអប់រំដោយផ្ដោតលើអាទិភាព8ចំណុចរួមមាន 1. កម្មវិធីកែតម្រង់សាលារៀន 2. ការអភិវឌ្ឍគ្រូបង្រៀន 3. ការអប់រំ Digital 4. ការអប់រំវិទ្យាសាស្ត្រនិងបច្ចេកវិទ្យា 5. ការលើកកម្ពស់សុខភាពសិក្សា 6. ការអភិវឌ្ឍយុវជន 7. ការបង្កើនមជ្ឈមណ្ឌលឧត្តមភាពនៅគ្រឹះស្ថានឧត្តមសិក្សានិង 8. ការកសាងប្រព័ន្ធនិងអភិវឌ្ឍសមត្ថភាពបន្តជំរុញការបង្កើនថ្នាក់មត្តេយ្យសិក្សាគ្រប់រូបភាពពង្រីកសាលាបឋមសិក្សាឲ្យបានដល់គ្រប់ភូមិពង្រីកអនុវិទ្យាល័យនៅលើមូលដ្ឋានសាលាបឋមសិក្សាដែលមានសក្តានុពលឲ្យបានដល់គ្រប់ឃុំបង្កើនចំនួនវិទ្យាល័យនៅតាមស្រុកនីមួយៗពង្រឹងការគ្រប់គ្រងវិទ្យាល័យធនធានពង្រីកចំនួនសាលាជំនាន់ថ្មីនៅគ្រប់កម្រិតពង្រឹងការគ្រប់គ្រងមជ្ឈមណ្ឌលសិក្សាសហគមន៍និងបង្កើតមជ្ឈមណ្ឌលសិក្សាពេញមួយជីវិតលើកកម្ពស់តម្លៃវិជ្ជាជីវៈនិងកិត្តិយសគ្រូបង្រៀនតាមរយៈការធ្វើកំណែទម្រង់គ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូការបង្កើនបៀវត្សជូនគ្រូបង្រៀនដើម្បីកែលម្អលក្ខខណ្ឌការងារនិងការរស់នៅការអភិវឌ្ឍវិជ្ជាជីវៈជាប្រចាំ 2. ការលើកកម្ពស់សុខភាពប្រជាជនពង្រឹងខឿនការពារសុខភាពរបស់ប្រជាជនដោយបន្តអភិវឌ្ឍវិស័យសុខាភិបាលសម្ដៅធានាឲ្យប្រជាពលរដ្ឋគ្រប់រូបរស់នៅប្រកបដោយសុវត្ថិភាពនិងសុខភាពល្អបន្តជំរុញការអនុវត្តផែនការយុទ្ធសាស្ត្រសុខាភិបាលតាមរយៈការពង្រឹងការគ្រប់គ្រងប្រព័ន្ធសុខាភិបាលជាពិសេសការលើកកម្ពស់ការផ្តល់សេវាថែទាំសុខភាពមានគុណភាពសុវត្ថិភាពប្រសិទ្ធភាពនិងសមត្ថភាពជូនប្រជាជននៅទូទាំងប្រទេសពង្រឹងភាពធន់ប្រព័ន្ធសន្តិសុខសុខភាពដោយផ្ដោតជាចម្បងលើការពង្រឹងសមត្ថភាពប្រព័ន្ធសុខាភិបាលក្នុងការត្រៀមលក្ខណៈគ្រប់ជ្រុងជ្រោយដើម្បីឆ្លើយតបទាន់ពេលប្រកបដោយប្រសិទ្ធភាពទៅនឹងការផ្ទុះរាតត្បាតឡើងវិញនៃជំងឺ COVID-19 ឬការលេចឡើងនៃជំងឺឆ្លងកាចសាហាវផ្សេងៗនិងគ្រោះអាសន្នឬការគំរាមកំហែងសុខភាពសាធារណៈលើកកម្ពស់ទំនើបភាវូបនីយកម្មប្រព័ន្ធផ្តល់សេវាថែទាំសុខភាពកសាងភាពជាដៃគូរវាងផ្នែកសាធារណៈនិងឯកជនក្នុងការលើកកម្ពស់សេវាបង្ការព្យាបាលនិងថែទាំសុខភាពដោយផ្ដោតលើការផ្ដល់សេវាសុខាភិបាលការអភិវឌ្ឍសមត្ថភាពធនធានមនុស្សសុខាភិបាលនិងការប្រើប្រាស់បច្ចេកវិទ្យា Digital និងបច្ចេកវិទ្យាព័ត៌មាននិងទូរគមនាគមន៍ក្នុងវិស័យសុខាភិបាល 3. ការពង្រឹងប្រព័ន្ធស្បៀងពង្រឹងប្រព័ន្ធស្បៀងដែលផ្ដល់សន្តិសុខស្បៀងនិងអាហារូបត្ថម្ភសម្រាប់ប្រជាជនគ្រប់រូបព្រមទាំងគិតគូរពីចីរភាពសេដ្ឋកិច្ចជីវភាពសង្គមនិងចីរភាពបរិស្ថានដើម្បីសម្រេចគោលដៅនេះគោលនយោបាយសំខាន់ៗរួមមានបន្តលើកកម្ពស់របបអាហារសុខភាពបន្តពង្រឹងភាពធន់លើមុខរបរចិញ្ចឹមជីវិតនិងភាពធន់ក្នុងប្រព័ន្ធស្បៀងដើម្បីឆ្លើយតបទៅនឹងវិបត្តិនិងបញ្ហានានាដែលអាចកើតឡើងជាយថាហេតុបន្តពង្រឹងអភិបាលកិច្ចដើម្បីធ្វើឲ្យប្រព័ន្ធស្បៀងកាន់តែមានបរិយាបន្នតាមរយៈការបន្តរៀបចំកិច្ចសន្ទនាការសម្របសម្រួលនិងកិច្ចសហប្រតិបត្តិការជាមួយគ្រប់តួអង្គពាក់ព័ន្ធក្នុងប្រទេសតំបន់និងពិភពលោកសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាត់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណបក្សប្រជាជនកម្ពុជាដ៏រុងរឿងគោលនយោបាយស្ដីពីការអភិវឌ្ឍវិស័យកសិកម្មការអភិវឌ្ឍជនបទការជំរុញពាណិជ្ជកម្មការគ្រប់គ្រងដីធ្លីការគ្រប់គ្រងធនធានធម្មជាតិនិងបរិស្ថាននិងការអភិវឌ្ឍទេសចរណ៍ការអភិវឌ្ឍវិស័យកសិកម្ម
គណៈបកប្រជាជនកម្ពុជាបន្តធ្វើទំនើបកម្មក្នុងវិស័យកសិកម្មបង្កើនផលិតភាពធ្វើពិពិធកម្មអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធគាំទ្រក្នុងខ្សែច្រវាក់តម្លៃកសិកម្មលើកកម្ពស់សុវត្ថិភាពផលិតផលកសិកម្មនិងបង្កើនការនាំចេញដោយអនុវត្តឲ្យមានប្រសិទ្ធភាពគោលនយោបាយជាតិអភិវឌ្ឍវិស័យកសិកម្មឆ្នាំ2022-2030 បន្តពង្រឹងសមត្ថភាពផលិតដល់កសិករនិងសហគមន៍កសិកម្មពង្រឹងខ្សែច្រវាក់ផ្គត់ផ្គង់សម្រាប់ការកែច្នៃផលិតផលកសិកម្មបង្កើនសមត្ថភាពកែច្នៃផលិតផលកសិកម្មតាមរយៈការអនុវត្តយន្តការផលិតកម្មកសិកម្មអនុវត្តផែនការការងារបច្ចេកទេសសម្ដៅធានាឲ្យមានអាហារដែលមានសុវត្ថិភាពនិងមានអាហារូបត្ថម្ភគ្រប់គ្រាន់ពង្រឹងប្រព័ន្ធស្បៀងអាហារតាមរយៈការធ្វើទំនើបកម្មផលិតកម្មស្បៀងអាហារដើម្បីលើកកម្ពស់សន្តិសុខស្បៀងនិងអនុវត្តផែនទីបង្ហាញផ្លូវស្តីពីប្រព័ន្ធស្បៀងសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពនៅកម្ពុជាឆ្នាំ2030គណៈបកប្រជាជនកម្ពុជាដាក់ចេញនូវគោលនយោបាយបន្តគាំទ្រការចិញ្ចឹមសត្វជាលក្ខណៈគ្រួសារនិងពាណិជ្ជកម្មបង្កើនការផ្គត់ផ្គង់សាច់លើកកម្ពស់សុខភាពសត្វនិងសុខុមាលភាពសាធារណៈពង្រឹងភាពជាដៃគូជាមួយសហគមន៍ចិញ្ចឹមសត្វពង្រឹងការអនុវត្តច្បាប់ស្តីពីសុខភាពសត្វនិងផលិតកម្មសត្វព្រមទាំងពង្រីកសេវាកម្មព័ត៌មានទីផ្សារកសិកម្មបែប Digital ឲ្យបានទូលំទូលាយដល់កសិករគណៈបកប្រជាជនកម្ពុជាបន្តបង្កើនការគ្រប់គ្រងធនធានព្រៃឈើដោយខិតខំជំរុញការគ្រប់គ្រងនិងអភិវឌ្ឍព្រៃឈើនិងសត្វព្រៃការបង្កើនប្រសិទ្ធភាពការអភិវឌ្ឍព្រៃឈើសហគមន៍ការអនុវត្តប្រព័ន្ធកសិរុក្ខាកម្មការលើកកម្ពស់ការគ្រប់គ្រងជីវៈចម្រុះនិងការជំរុញការដាំឈើឡើងវិញជាពិសេសប្រភេទពូជឈើដែលមានតម្លៃសេដ្ឋកិច្ចបន្តការចុះបញ្ជីដីព្រៃឈើនិងដីព្រៃសហគមន៍ព្រៃឈើបង្កើនការពិនិត្យតាមដានការអនុវត្តសម្បទានដីសេដ្ឋកិច្ចនិងពង្រឹងការអនុវត្តច្បាប់ស្តីពីព្រៃឈើឲ្យមានប្រសិទ្ធភាពខ្ពស់បន្តអនុវត្តផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យជលផលពង្រឹងការគ្រប់គ្រងនិងការអភិវឌ្ឍសហគមន៍នេសាទបង្កើនការស្រាវជ្រាវនិងផ្សព្វផ្សាយបច្ចេកទេសវារីវប្បកម្មកែលម្អពូជត្រីនិងអភិរក្សពូជត្រីដែលមានតម្លៃសេដ្ឋកិច្ចខ្ពស់ជំរុញការអភិវឌ្ឍសមត្ថភាពនិងបច្ចេកវិទ្យាកែលម្អគុណភាពផលិតផលជលផលជំរុញវារីវប្បកម្មនិងចងក្រងបណ្ដុំវារីវប្បករដោយអនុវត្តនូវយន្តការផលិតកម្មវារីវប្បកម្មតាមកិច្ចសន្យានិងបន្តពង្រឹងការអនុវត្តច្បាប់ស្តីពីជលផលឲ្យមានប្រសិទ្ធភាពខ្ពស់បន្តលើកកម្ពស់គុណភាពនៃការអប់រំកសិកម្មតាមរយៈការអនុវត្តផែនការឆ្នាំ2030ពិសេសបណ្ដុះបណ្ដាលកសិករវ័យក្មេងជាមួយនឹងបច្ចេកវិទ្យាកសិកម្មថ្មីៗនិង Digital ដោយផ្សារភ្ជាប់រវាងការស្រាវជ្រាវនិងការផ្សព្វផ្សាយតាមមុខជំនាញនីមួយៗឲ្យបានល្អប្រសើរពង្រីកបរិយាកាសគាំទ្រដល់អ្នកផលិតអ្នកកែច្នៃនិងអ្នកនាំចេញព្រមទាំងពង្រឹងកិច្ចសហប្រតិបត្តិការជាមួយគ្រប់ដៃគូពាក់ព័ន្ធទាំងអស់តាមអភិក្រមរដ្ឋឯកជនដៃគូអភិវឌ្ឍនិងសហគមន៍ដើម្បីជំរុញការអភិវឌ្ឍវិស័យកសិកម្មការអភិវឌ្ឍជនបទគណៈបកប្រជាជនកម្ពុជាបន្តគោលនយោបាយជំរុញការអភិវឌ្ឍជនបទទាំងផ្នែកសេដ្ឋកិច្ចនិងសង្គមគិច្ចដើម្បីលើកកម្ពស់គុណភាពនៃជីវិតរបស់ប្រជាជន